នៅថ្ងៃមួយបរោះកសិករបានណាត់មិត្តស្រីរបស់គាត់មកធ្វើការញ៉ាំចំណីអាហារនៅក្នុងកសិដ្ឋានរបស់គាត់រីឯក្រុមជាងវិញពួកវាបាននាំគ្នាសម្លឹងទៅមើលបរោះកសិករកំពុងតែសាងស្នេហាជាមួយនឹងមិត្តស្រីរបស់គាត់ប៉ុន្តែនៅពេលនោះវាបានសម្លឹងឃើញនំចំណីអាហារជាច្រើនមើលទៅគឺពិតជាទំនងឲ្យឆ្ងាញ់ខ្លាំងមែនទែន នៅ ពេលនោះ Shaun គេក៏បាននឹកឃើញវិធីមួយដែលគេបានចាប់ថាមីធ្វើជាចំណាត់ខ្មាំង ហើយគេបានដឹងថាមិត្តស្រីរបស់បរោះកសិករគឺចូលចិត្តថាមីខ្លាំងមែនទែនដោយសារតែវាខ្ជួតៗគួរឲ្យស្រឡាញ់ ដោយសារតែមិត្តស្រីបរោះកសិករគាត់វក់វីជាមួយនឹងថាមីពេកគឺមិនបានមើលក្រោយ ក៏ត្រូវបានក្រុមជាមនាំគ្នាមកធ្វើការស៊ីនំចំណីអាហាររបស់ពួកគាត់អស់រលេងរីឯ បរោះកសិករគាត់ខឹងខ្លាំងពេកក៏បានស្រែកហៅប៊ីតសឺដើម្បីមកជួយប៊ីតសឺនៅពេលដែលឮសំឡេងបរោះកសិករស្រែកហៅគេក៏បានក្រោកហើយគេក៏បានរត់ទៅជួយមើលបរោះកសិករជាមួយនឹងមិត្តស្រីបរោះគាត់វិញគឺកំពុងតែធ្វើការដេញឈាមឲ្យចេញប៉ុន្តែដេញយ៉ាងណាក៏វានៅតែមិនចេញក៏បានធ្វើឲ្យមិត្តស្រីបរោះកសិករគាត់មានការខឹងយ៉ាងខ្លាំង នៅពេលនោះមិត្តស្រីបរោះកសិករគាត់ខឹងខ្លាំងពេកក៏បានដើរចេញទៅក៏បានធ្វើឲ្យបរោះកសិករក៏បានរត់ទៅតាមដោយគាត់បានរត់ទៅស្ទាក់ឡានមិត្តស្រីរបស់គាត់ហើយបរោះកសិករក៏បាននិយាយថាកុំទៅអីអូនសម្លាញ់បើសិនជាអូនអញទៅបងមិនអាចរស់បាននោះទេនៅពេលនោះបរោះកសិករក៏បានយកមួកចុងភៅមកធ្វើការពាក់ដើម្បីបញ្ជាក់ថាគាត់នឹងធ្វើជាម្ហូបអាហារឲ្យឆ្ងាញ់ជូនមិត្តស្រីរបស់គាត់ហើយមិត្តស្រីរបស់គាត់នៅពេលដែលឃើញដូច្នេះហ
បងមើល Beat Serving គឺកំពុងតែធ្វើការដេញក្រុមជៀមឲ្យទៅស៊ីស្មៅនៅក្នុងកសិដ្ឋានដូច្នេះបរោះកសិករក៏បានហួចហៅ Beat Ser ដើម្បីធ្វើជាជំនួយការរបស់គាត់បន្ទាប់មកបរោះកសិករក៏បាននាំ Beat Ser ចូលទៅក្នុងផ្ទះរបស់គាត់ហើយគាត់ក៏បាននិយាយថាឯងទៅអង្គុយជិតមិត្តស្រីរបស់យើងហើយធ្វើយ៉ាងណាក៏ដោយឲ្យតែមិត្តស្រីរបស់យើងមានការសោយសប្បាយមើលទៅ Beat Ser ជាមួយនឹងមិត្តស្រីបរោះកសិករដូចជាខ្លាចគ្នាទាំងសងខាងចឹងគឺដូចជាអត់សូវចោះសម្រងគ្នានោះទេក៏លេចមកមើលបរោះកសិករវិញក៏ប៉ុន្តែមើលសិភៅណែនាំអំពីវិធីធ្វើម្ហូបអាហារដើម្បីឲ្យឆ្ងាញ់នៅពេលនោះមិត្តស្រីបរោះកសិករគាត់ចាំយូរពេកចាំយូររហូតដល់គាត់នឹងដេកលក់នៅពេលដែលគាត់ភ្ញាក់មកវិញគាត់ក៏បានមើលម៉ោងស្រាប់តែគាត់ហួសចិត្តខ្លាំងមែនទែនដោយសារតែគាត់ចាំរយៈពេល1ម៉ោងហើយអញ្ចឹងគាត់ក៏បានប្រាប់ថាខ្ញុំទៅផ្ទះមុនហើយខ្ញុំអត់ចាំទេយូរីអាយ Beat Ser វិញនៅពេលដែលឃើញមិត្តស្រីបរោះកសិករបំរុងទៅផ្ទះវាក៏បានទៅដេករនីដើម្បីធ្វើឲ្យមិត្តស្រីបរោះកសិករចាប់អារម្មណ៍ទៅលើវាហើយមិត្តស្រីបរោះកសិករនៅពេលដែលឃើញ Beat Ser គេរនីអញ្ចឹងគាត់គឺមានការចាប់អារម្មណ៍ Beat Ser យ៉ាងខ្លាំងហើយក៏បានយកដៃរបស់គាត់ហ្នឹងទៅអង្អែលនៅលើពោះរបស់ Beat Ser មកមើលបរោះកសិករវិញគឺគាត់មានការភ័យយ៉ាងខ្លាំងគឺគាត់បានទៅពួននៅចិត្តទូទៅគាត់របស់គាត់ដោយសារតែមហូបរបស់គាត់ក៏ត្រូវបានផ្ទុះគឺមិនដឹងថាមានរឿងអ្វីកើតឡើងទេប្រហែលជាគាត់បើកភ្លើងវាខ្លាំងពេកក៏បានធ្វើឲ្យមហូបនឹងវាផ្ទុះចឹងទៅហើយ Beat Ser គេក៏បានចូលមកដោយបានប្រាប់បរោះកសិករថាកំភៃលោកម្ចាស់កំភៃចាំខ្ញុំធ្វើឲ្យបន្ទាប់មក Beat Ser ក៏បានឲ្យបរោះកសិករទៅអង្គុយលេងជាមួយនឹងមិត្តស្រីរបស់គាត់ដោយគេនឹងមកធ្វើជាចុងភៅម្ដងស្របពេលនោះដែរ Shaun គេក៏បានអត់មើលតាមមកអួតហើយ Shaun វិញក៏បាននិយាយថាខ្ញុំអាចជួយបានអត់រីអាយ Beat Ser វិញគេក៏បាននិយាយថាអូខេជួយបានតាគឺគេក៏ប៉ុន្តែត្រូវការជំនួយផងបន្ទាប់មក Beat Ser គេក៏បានដើរចូលទៅក្នុងបន្ទប់នៅពេលនោះក៏បានធ្វើឲ្យបរោះកសិករគាត់មានការងឿងឆ្ងល់យ៉ាងខ្លាំងដោយសារតែគាត់គឺបានឲ្យ Beat Ser ទៅធ្វើជាចុងភៅហើយមិនក៏វាមកវិញដោយ Beat Ser ក៏បាននិយាយថាសូមលោកម្ចាស់ទៅអង្គុយនៅកន្លែងនោះទៅគឺវាអាចតាក់ទាញចំណាប់អារម្មណ៍របស់លោកម្ចាស់ក្រឡេកមកមើល Shaun វិញក៏ប៉ុន្តែធ្វើការក្រឡុកប៊ឺដើម្បីយកទៅឲ្យបរោះកសិករជាមួយនឹងមិត្តស្រីរបស់គាត់ញ៉ាំក្រោយពីឈនគេក៏លោករួច Beat Ser ក៏បានដើរទៅទទួលពីឈនហើយក៏បានយកមកឲ្យបរោះកសិករជាមួយនឹងមិត្តស្រីរបស់គាត់ញ៉ាំប៉ុន្តែមុននឹងពូគាត់ទាំងពីរនាក់នឹងញ៉ាំនឹងគឺ Beat Ser គេបានដើរថែមគ្រឿងដើម្បីបន្ថែមរសជាតិឲ្យឆ្ងាញ់ជាងមុនក្រោយលេខមួយឈនវិញក៏បានហៅក្រុមជាមមកជួបជុំគ្នាដោយសនគេបានដាក់ការងារឲ្យក្រុមជាមធ្វើដោយដើរដកបន្លែគ្រប់មុខជាមួយនឹងសម្ភារៈផ្សេងផ្សេងហើយក្រុមជាមទាំងអស់នោះក៏បាននាំគ្នាទៅដកបន្លែនៅក្នុងកសិដ្ឋានរបស់បរោះកសិករហើយជាមខ្លះទៀតនឹងគឺវាបានដើរទៅរកនៅក្នុងធុងសំរាមដោយសារតែវាមិនដឹងថាដើរទៅរកនៅទីកន្លែងណានោះទេបន្ទាប់ពីក្រុមជាមបានដើរដកបន្លែគ្រប់មុខក៏បានយកទៅឲ្យឈនហើយឈនគេក៏បានធ្វើការចំអិនម្ហូបគឺដឹងថាមុខម្ហូបអីទេហើយឈនគេក៏បានហៅ Beat Ser មកទទួលបន្ទាប់មក Beat Ser គេក៏បានដើរទៅយកដោយបានកាន់ទាំងពីរចានយកទៅឲ្យបរោះកសិករជាមួយនឹងមិត្តស្រីរបស់គាត់ប៉ុន្តែបរោះកសិករជាមួយនឹងមិត្តស្រីរបស់គាត់មុននឹងញ៉ាំអីគឺ Beat Ser បានហាមដែលគេមុននឹងញ៉ាំគឺគេបានដាក់គ្រឿងបន្ថែមដើម្បីឲ្យមានអរសជាតិឆ្ងាញ់ជាងមុនហើយនៅពេលនោះ Beat Ser ក៏បានមកលេងតន្ត្រីជូនបរោះកសិករជាមួយនឹងមិត្តស្រីរបស់គាត់ដើម្បីឲ្យមានការរ៉ូម៉ែនទិកក៏លេងមួយ Shaun វិញក៏បានចាប់មេមាន់មួយមកធ្វើការពងដាក់ចូលទៅក្នុងឆ្នាំងដើម្បីធ្វើនំខេក10នាទីក្រោយមក Shaun គេក៏បានបង្កើតនំខេកនោះគឺចេញជារូបរាងបន្តិចហើយគឺមើលទៅពិតជាទំនងខ្លាំងមែនទែន
នៅពេលដែលសនគេធ្វើនំខេតនេះរួចក៏បានហៅប៊ីសាមកទទួលហើយប៊ីសាក៏បានយកទៅឲ្យបរិសកសិករជាមួយនឹងមាត់ស្រីរបស់គាត់ញ៉ាំប៉ុន្តែដូចជាលើកមុនអញ្ចឹងមុននឹងពួកគាត់ទាំងពីរនឹងញ៉ាំគឺប៊ីសាគេបានដល់ថែមគ្រឿងប្រហែលជាគ្រឿងនឹងគឺជាមរិចអីដោយសារតែបរិសកសិករគាត់ឆ្លួក៏បានធ្វើឲ្យគាត់កណ្ដាស់ហើយក៏បានធ្វើឲ្យនំខេតនឹងខ្ទាតបលាក់មុខមិត្តស្រីរបស់គាត់ពេញនឹងប៊ីសាវិញក៏បានយកកណ្ដាស់ទៅធ្វើការជូតសម្អាតហើយក៏បានធ្វើឲ្យមិត្តស្រីបរិសកសិករគាត់ខឹងខ្លាំងពេកក៏បានបើកឡានចេញទៅហើយរឿងខ្លីរបស់យើងគឺត្រូវបានកាត់បញ្ចប់នៅត្រង់ចំណុចនឹងអរគុណសម្រាប់ការតាមដានទស្សនាអញ្ចឹងយើងចាំជួបគ្នានៅវីដេអូក្រោយបាទបាយបាយ